ទៅលេងកពតចង់រកកន្លែងគេងស្អាតនៅក្នុងក្រុងហើយនៅជិតកន្លែងជួលម៉ូតូទៀតណាកុំភ្លេចមើលវីដេអូនេះដល់ចប់ទាំងអស់គ្នាណាហើយវីដេអូនេះខ្ញុំថតតាំងពីថ្ងៃចូលឆ្នាំអ្នកទាំងអស់គ្នាតែឥឡូវនេះផ្លូវទៅអូតែលរបស់យើងហើយឈ្មោះអូតែលចាំខ្ញុំដាក់នៅខាងចុងវីដេអូអ្នកពេលយើងចូលមកដល់ក្នុងបន្ទប់គឺក្នុងបន្ទប់គេ clean មែនតើអ្នកទាំងអស់គ្នាគេមានទូកៅអៅគេមានទូរទស្សន៍ហ្នឹង connect ជាមួយនឹង internet Wi-Fi មើលអីក៏បានដែរមើលចេញពីប្អួយទៅគឺស្អាតមែនតើគឺនៅកណ្ដាលក្រុងទៀតតែគេស្អាតមែនតើខ្ញុំហ៊ានធានាហ្មងពូកវិញឡើងតូនហើយឡើង clean ចូលទៅគឺមានអារម្មណ៍ថាផាសុខហើយគេក៏មាន free បិជើងឲ្យយើងសម្រាប់ពាក់ចេញចូលបានដែរអូតែផ្សេងគេអត់ឲ្យបិជើងយើងហើយបើបារម្ភមើលទ្វារបន្ទប់គេគេដាក់សើ smart key អ្នកទាំងអស់គ្នាហើយនេះបន្ទប់ទឹកគាត់បន្ទប់ទឹកគាត់ខណ្ឌចែកចេញជា3ហ្មងគេឲ្យលោកឡំគ្នាគេមានបង្គន់សម្រាប់បត់ជើងផ្សេងកន្លែងងូតទឹកផ្សេងទឹកគេមានទឹកក្តៅទឹកត្រជាក់ហើយនេះកន្លែង make up យើងងូតទឹកហើយយើងផ្លុំសក់អីចឹងខាងកញ្ចក់បន្ទប់ទឹកគាត់ហ្នឹងមានភ្លើងបិទបើកបានទៀតឡើងស្អាតចាអញ្ចឹងទៅលេងកពតអីកុំភ្លេចកន្លែងគាត់ណាហើយបើកន្លែងជួលម៉ូតូវិញគឺស្រួលមែនតើទាំងអស់គ្នាទៅជួលកន្លែងផ្សេងគេត្រូវការតាក់សញ្ញាបត្រតែមកកន្លែងគាត់ទៅប្រាប់ម្ចាស់ផ្ទះអូតែលហ្នឹងទៅគេប្រាប់គាត់ថាយើងនៅបន្ទប់ណាគេឲ្យយើងជួលម៉ូតូហើយគេក៏ត្រូវការលេខទូរស័ព្ទយើងហើយនឹងសរសេរបិកាយប័ត្របន្តិចបន្តួចដែរ។